តោះសួស្តីបងប្អូនអរគ្នាថ្ងៃនេះឡានចូលស្តុកធុនតារាឡានតំចូលស្តុកថ្មីឡានស្អាតជាប្រភេទឡានស្អាតណាបងប្អូនកង់អីនៅស្អាតទាំងអស់នេះកង់ទៅមើលមើលក្នុងបងប្អូនស្អាត ឡុកលៀតអីដែលស្អាត ឡុកលៀតអីស្អាតបងប្អូនសម្រាប់យកទៅជិះអីយកទៅប្រើអាចយកទៅប្រើមិនស្ដាយលុយបងប្អូនស្អាតជាប្រភេទឡានស្អាតបងទឹកថ្នាំស៊ីនមកជុំបងប្អូនជាប្រភេទឡានអត់ អត់បាស អត់បុកអត់ប៉ះអត់ស្ងោទេបងប្អូន បងមួយ limited ប៉ុង1 limited 0 07 7បងមួយកង់ថ្មី កង់ថ្មី4គ្រាប់បងប្អូននេះឡានស្អាតណាបងប្អូននេះបងប្អូនផ្លាកលេខនៅចាំមើលម៉ាស៊ីនតិចបងប្អូនឲ្យក្រុមការងារបើកម៉ាស៊ីនឲ្យមើលតិចបងប្អូនលេងគុជអីហើយអស់បងប្អូនឡានឡានមានច្រើនបងប្អូននេះមួយគ្រាទេបងប្អូនឥឡូវខ្ញុំ review អាឡាននេះឲ្យបងប្អូនមើលសិននេះបងប្អូនឡានស្អាតបងប្អូននេះម៉ាស៊ីនខ្ចីញញហ្មងបងប្អូន បងប្អូន ស៊ីនអស់អត់ប៉ះ បងប្អូនយកទៅប្រើធានាថាអេមអត់បុកអត់ប៉ះបងប្អូនជាប្រភេទឡានស្អាតណា តម្លៃពិសេសជួនឲ្យបងប្អូន បងប្អូនចាប់អារម្មណ៍បងប្អូនអាចតាក់ទងមកតាម Telegram មកបងប្អូនមានតម្លៃពិសេសជូនបងប្អូនកង់នេះថ្មីទៅ4គ្រាប់បងប្អូននេះកង់ទឹកថ្នាំស៊ីនមកជុំបងប្អូនជួសតិចតួចបងប្អូនកាងអីគេអត់ដែលមានស្អាតទេកាងមុខអីហ្នឹងផ្លាកលេខបាត់ដំបងពិសេសបើបងប្អូននៅបាត់ដំបងអាចមកមើលផ្ទាល់បានបងប្អូន ពិសេសជូនត្រឹមតែ បើត្រូវការចាំតាក់ទងតាម Telegram មកខ្ញុំដាក់លេខតាម Telegram ហ្នឹងជូនបងប្អូនបងប្អូនយកទៅប្រើអត់ខកបំណងទេបងប្អូនបាទនេះត្រង់ខ្លី ក្នុងខ្លី ទ្រង់ខ្លីបងប្អូនស្អាតវារួមមកមើលក្រៅស្អាតជាងនឹងទៀតមកមើលផ្ទាល់លេងឡើងស្តុបឡើងឲ្យស្អាតណាបងប្អូនបើមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខ Telegram មកបងប្អូនខ្ញុំដាក់នៅនឹងតង់នេះស្អាតបងប្អូនអើយក្លុកលៀតអីស្អាតណាស់បើក បាទតុកតា ក្លុកលៀតនេះបងប្អូនស្អាតនេះនៅសំណុំរបស់វាទាំងអស់